កត្រៃភពដៃជះនេះអ្វីដែលខ្ញុំបានចង់បង្ហាញជូនបងប្អូនហ្នឹងមានន័យថាករបស់យើងនេះមានន័យថាมันមានចង់និយាយថាវាអត់មានអស់សូពលអស់សុពលភាពទេបានសេចក្តីថាយើងប្រើមួយជីវិតបីដូចជាលោកឪសានដែលលោកបានរក្សាទុកអញ្ចឹងលោកឪបានរក្សាទុកកហ្នឹងខ្លះដែលខ្ញុំបានឃើញហ្នឹងគឺលោកបងបង្ហាញខ្ញុំហ្នឹងក៏ខ្លះហ្នឹងពីសម័យអង្គរខ្លះមុនសម័យអង្គរទៀតដែលបានរកឃើញលោកបានទុកអញ្ចឹងរបស់ហ្នឹងខ្ញុំយកមកមើលគឺនៅតែមានអនុភាពដែលជះដដែលអញ្ចឹងបើយើងគិតទៅវារាប់រយឆ្នាំហើយមានន័យថាអត់ដែលមានអស់ប្រសិទ្ធភាពទេកាន់តែប្រើកាន់តែខ្លាំងអញ្ចឹងដូចជាសម័យមហានគរយើងអញ្ចឹងកាលណាបើសិនជាយើងផលិតមាន delay ខ្ញុំគាត់ថាជម្រាបដល់បងប្អូនថាខ្មែរយើងភាគច្រើនការផលិតរបស់ខ្មែរយើងប្រកែជាងពិភពលោកទៀតប្រកែជាងយ៉ាងម៉េចប្រកែជាងត្រង់ថាយើងមានម្ហូបអាហារមួយប្រហុកចឹងប្រហុករបស់ខ្មែរយើងបើសិនជាយើងទុកកាន់តែយូរកាន់តែឆ្ងាញ់បាទវាអត់មាន delay ទេអាហ្នឹងអត់មាន delay អញ្ចឹងបើខ្ញុំលើកជម្រាបជូនបងប្អូនថាខ្មែរយើងនៅក្នុងសម័យមហានគរហ្នឹងក៏នៅក្នុងតាមជាងប្រាសាទហ្នឹងគេនិយាយអំពីការធ្វើប្រហុកតែអីហ្នឹងបានសេចក្តីថាយើងប្រហុករបស់យើងទុកកាន់តែយូរគេថាស្អុយតែយើងថាឈ្ងុយអាជនជាតិខ្មែរយើងថាឈ្ងុយអត់ដែរថារបស់ប្រហុកនឹងស្អុយទេបាទនេះជារឿងពិតបានសេចក្តីថាខ្មែរយើងបើផលិតអីមួយខ្មែរយើងអត់ដែរធ្វើ delay ទេគឺប្រើរហូតបាទខ្មែរយើងធ្វើនេះគឺមិនមាន delay ទេយើងអាចប្រើតកូនតចៅបានបាទមិនមានចាំបាច់ថាអូទៅអស់ធម្មពលឬអស់ដៃជះហើយយើងទៅប្រសិទ្ធិបញ្ចូលទេអត់ទេ។